កម្មវិធីព័ត៌មានកម្សាន្ត Update Today សូមស្វាគមន៍កន្តិកាចិត្តមកដល់កន្តិចង់ដឹងថាតារាចម្រៀងអាជីពរូបណានៅខ្លះទៅជាម្ចាស់ពียរង្វាន់ក្នុងកម្មវិធីប្រឡងតារាចម្រៀងអាជីព IM Single Cambodia រដូវកាលទី3នេះជាការពិតក្រោយពីការប្រកួតយ៉ាងសស្រៈសស្រាំដំណើរការដ៏មីញឹកនៅក្នុងបេសកកម្មដ៏អស្ចារ្យមួយនេះនឹងឈានដល់វគ្គប្រាច់ព្រាត់នៅថ្ងៃសៅរ៍សប្តាហ៍នេះហើយដែលកម្មវិធីនឹងដំណើរការចាប់ពីម៉ោង6រហូតដល់ម៉ោង8យប់ តេស្តសិគជននឹងបានឃើញម្ចាស់ពីនថ្មីដែលផុសចេញពីការគ្រប់គ្រងរបស់បងប្អូនតែសិគជនពិតប្រាកដលោកអ្នកគឺជាគណៈកម្មការយ៉ាងសម្ងាត់ដែលដាទូយ៉ាងសំខាន់នៅក្នុងការកំណត់នូវវិស្នាក៏ដូចជាភៀបជោគជ័យរបស់ដារាជំនាញអាជីពដែលពោពេញទៅដោយសមត្ថភាពនិងប្រជាប្រិយភាពពិតប្រាកដដូច្នេះសូមគំឲខខខានឲសោះទេសនាដោយយកចិត្តទុកដាក់នឹងផ្ញើសាទៅកាន់អាយដលរបស់ខ្លួនដើម្បីទទួលបានភាពជោគជ័យ នៅក្នុងសព្ទាវគ្គប្រាច់ប្រវត្តនេះតារាចម្រៀងអាជីពចំនួន7រូបនឹងត្រូវប្រកួតគ្នាជាបន្តទៀតដើម្បីឈានដល់ការដណ្ដើមពានរង្វាន់ដែលនៅក្នុងនោះគឺមានតារាចម្រៀង90បញ្ញាតារាចម្រៀងហងសុជេតា តារាចម្រៀងអាចិបឌីសូនីតាតារាចម្រៀងឈៀនជាលឿយតារាចម្រៀងអ៊ីមថៃតារាចម្រៀងពេជ្រមេងលីនិងតារាចម្រៀងអាចិបម៉ាច័ន្ទបញ្ញាដូច្នេះកុំភ្លេចចូលរួមទស្សនាទាំងអស់គ្នាសម្រាប់ការទស្សនាផ្ដាល់ទេសកជនអាចអញ្ជើញទៅសម្បត្តិចូលទស្សនាបាននៅហាងមីផ្សារឧរស័យហើយកម្មវិធីនឹងប្រព្រឹត្តទៅនៅស្តូឌីយោហាងមីផ្សារទំនើបអ៊ីអន1ជាន់ទី4 ក្រុមតារាចម្រៀងប្រុស Omega X បានប្រកាសអំពីការបញ្ចប់កិច្ចសន្យាផ្តាច់មុខរបស់ខ្លួនជាមួយនឹងក្រុមហ៊ុន Spy Entertainment នៅអំឡុងពេលសន្និសិទសារព័ត៌មានមួយដែលបានធ្វើឡើងនៅបន្ទប់សិទ្ធិមនុស្សរបស់ Seoul Bar Association ដឹកភ្នាក់ខាងត្បូងទីក្រុង Seoul កាលពីពេលថ្មីៗនេះក្រោមការចោទប្រកាន់នឹងការដាក់ពាក្យបណ្ដឹងទៅកាន់អតីតនាយកប្រតិបត្តិនៃទីភ្នាក់ងារគ្រប់គ្រងរបស់ពួកគេថាបានរំលោភបំពានពាក្យសម្ដីផ្លូវកាយនិងផ្លូវភេទយូរឆ្នាំមកហើយទៅកាន់ពួកគេ ប na ើតាមការឲ្យដឹងពីសមាជិកមេណិកក្នុងក្រមចម្រៀងបាននិយាយមុខសាព័ត៌មានថាកន្លងមកនយោបាយប្រតិបត្តិគឺលោកស្រីកាងសង្ហីតែងតែបញ្ខំពួកគេឲ្យខ្វះខ្វាយជាមួយហើយតែងតែយកដៃស្ تيب អង្អែផ្លូវនឹងមុខរបស់ពួកគេហើយមានតែផ្នែកសានិងទូរិស័ពទៅបំពេញទាំងពីសម្ដីដោយពីមិនសំរុំទៅកាន់ពួកគេថែមទៀតផង ពួកគេរងការរំលោភបំភៀនយូរឆ្នាំមកហើយតែម្ដងរើបំរះអ្វីទាំងអស់ក៏ប៉ុន្តែថ្មីចុងក្រោយនេះគឺទ្រាំនឹងទង្វើឆ្នាក់លើបំភៀនចញាក់ញយមិនបានពួកគេក៏សម្រេចរកមេធាវីដើម្បីរៀបចំសំណុំរឿងដល់ស្្រៃតាមផ្លូវច្បាប់តែម្ដងបច្ចុប្បន្នក្រុមមេធាវីជំនាញនៃទីក្រុងស៊ីអ៊ូរួមទាំងសមាជិកគំ pon តែសើបអង់គ្លេសដែលត្រៀមនឹងធ្វើការខត់ខ្លួនអតីតនាយកប្រតិបត្តិ Spy Entertainment ដើម្បីធ្វើការសះស្ួលនិងចាត់ការតាមផ្លូវច្បាប់ប្រសិនបើការចាប់ខាងលើគឺជាការពិន Ticketmaster ដែលជាក្រុមហ៊ុនលក់សម្បត្តិចូលទស្សនាការប្រគំดนตรีទេសចរនៅសហរដ្ឋអាមេរិករបស់តារាចម្រៀង Taylor Swift បានលុបចោលការលក់សម្បត្តិជាសាធារណៈកាលពីថ្ងៃព្រហស្បតិ៍កន្លងទៅដោយលើកឡើងថាតម្រូវការចរើរលឹះលុបពេករហូតដល់ធនាគារគេហទំព័រលក់សម្បត្តិនិងស្តុកសម្បត្តិដែលនៅសល់មិនគ្រប់គ្រាន់ដើម្បីបំពេញដំណើរការអ្នកគមត្រ។ ការលុបចោលភ្លាមៗនេះគឺត្រូវសម្ដេចឡើងជាបន្ទាន់បន្ទាប់ពីក្រុមហ៊ុន Ticketmaster បានបញ្ជាក់ថាសំបុត្រជើងពីលៀនសម្ឡឹកត្រូវបានលក់អស់កាលពីថ្ងៃអង្គារហើយទំហំនៃការបញ្ជាទិញចរន្តបែបនេះគឺអាចចាត់ទុកថាជាប្រវត្តិសាស្ត្រដែលមិនធ្លាប់មានពីមុនមកសម្រាប់តារាចម្រៀងរបស់អាមេរិកដែលគ្រាន់តែមួយថ្ងៃនៃការលក់សំបុត្រចេញអស់គ្មានសល់ហើយមកដល់ពេលនេះនៅតែមានអ្នកសម្ដែងទៅពេញផ្ទាល់ថែមទៀតផង ការតែងសម្បត្តិចូលទស្សនានៅក្នុងការប្រគំអន្ត្រី Swiss Irastu របស់ Tele Swiss នៅពេលនេះកំពុងតែធ្វើឲ្យបានអ្នកគមត្រខឹងសម្បារយ៉ាងខ្លាំង ព្រួតតែការលក់សម្បត្តិមានការជឿជ้ายហើយនៅក្នុងពេលថ្មីៗនេះខាងក្រុមហ៊ុនបញ្ជាក់ថាការលុបចោលលក់សម្បត្តិគឺកាន់តែធ្វើឲ្យមហាជនឡើងក្តៅគ្ដៅដូច។នៅក្នុងនោះសម្បីតែលោកស្រី Amy Klobuchar ដែលជាសមាជិកប្រសិភិអាមេរិកក៏រិះគន់ទៅកាន់ Ticketmaster ថាប្រតិបត្តិការលក់សម្បត្តិការក្ពស់បែបនេះគឺជាក្តីបរំដល់អក្រក់បំផុតនៅពេលដែលមានមនុស្សចូលទស្សនាច្រើនក៏ក៏។សម្បញ្ជាក់ថាការប្រគំតន្ត្រី Swiss Eras Tour Concert នឹងចាប់ផ្ដើមដំងនៅថ្ងៃទី17ខែមីនាឆ្នាំ2023នៅក្នុងរដ្ឋ Arizona ហើយបញ្ជាក់ ទៅវិញនៅថ្ងៃទី9ខែសីហាឆ្នាំ2023នៅរដ្ឋខាលីហ្វ័រញ៉ាដំណើរការទេស្សចរការប្រកົມ ಮಂತ್ರಿ នេះគឺនឹងកំណត់នៃការធ្វើឡើងចិត្តមួយឆ្នាំពេញបន្ទាប់ពីតារាចម្រៀង Telespice ខខានការជួបជាមួយនឹងអ្នកគមត្រក្រោយពីផ្ទុះ COVID-19 សូមអគុណលោកអ្នកដែលបានទេសនា Podcast ដើម្បីកំសាន្ត Update Today